រៀនបាត់របស់យើងនេះដល់ការក្នុងឆ្នាំជូតជំនួយឆ្លើយថ្ងៃទី21ដល់ចុងខែជូលីសការៈអ្វីខ្លះកើតឡើងថ្ងៃទី21នេះដល់ការក្នុងឆ្នាំជូតទិសយើងល្អតែទាំងការងារការរស់ស៊ីការតំណងមិត្តភាពការលូតលាស់ក៏ល្អប្រសើរដែរអ្នកអត់មានអីគូជីវិតណាជូតទី21អញនឹងគេអស់កាឡាស៊ីគ្លៀមមកយើងបានណាទី22ថ្ងៃទី22រីស័យវិញ្ញាណវិញ្ញាណមានចំនួន22យ៉ាងមានចំនួនមានបញ្ហាមានឧបសគ្គឬការបាត់តង្កិច23រីស័យយើងល្អការងារនឿយហត់តិចប៉ុន្តែការងារទាំងអស់ដោះស្រាយបានមិនមែនការងារនឿយហត់ឲ្យដោះស្រាយបាននោះអត់ទេការងារនឿយហត់តែដោះស្រាយបានចាត់ទុកថារីស័យយើងខ្លាំងហើយដែលយើងមានការងារនឿយហត់តែគ្រប់យ៉ាងអាចដោះស្រាយបានណាថ្ងៃទី24បងប្អូនជាងជាបឋមអង្គរប្រសាមិនសិនសេអូស្ត្រាលីពូជាងនៅឡាយយើងៀបតាំងខែឆ្នាំកណាត់ឲ្យមកសេតឲ្យបងប្អូនយើងណាហើយតាមជូនក្រុមមីយកកាត់ឆុងក្រុមមីវិញអត់មានលុតេសហើយយកកាត់ឆុងយើងគឺយកកាត់ឆុង2025គឺពាក់ព័ន្ធជាមួយនឹងព្រះអង្គថាវេសវណ្ណចាព្រះជំរាបនេះគឺកំចាត់កំចាយកំតិចរឿងអពមង្គលឬគ្រោះចង្រៃមួយចំនួនដែលតាមយាយយើងអញ្ចឹងព្រះអង្គជួយយើងបានច្រើនឆ្នាំនេះគេអត់ប្រើកដោតអឺគេអត់ប្រើស្វាទេឆ្នាំនេះគឺគេប្រើថាវេសវណ្ណជំនួសស្វាយើងប្រើតែសត្វស្វាជួយអីយើងអត់ការទេគំនិតជឿសត្វស្វាដាក់5ធាតអីជួយវិញអត់ការទេធ្វើការទេយើងមិនឡុកឡលេងបិទ sticker លេងពួកក្មេងទេយើងប្រើជាយន់ពួកយន់ពេលនេះគឺយន់ថាវេសវណ្ណនេះគឺយន់អឺកំណាត់ដើមរបស់សត្វស្វាយើងប្រើយកកំណាត់ដើមរបស់គេវិញយើងកុំយកអារូបរាងកាយដែលគេប្រែខ្លួនមកអាហ្នឹងវាសបកខ្លួនដែលយើងសោកមកអញ្ចឹងអត់ស័ក្តិសិទ្ធទេអាហ្នឹងណាថ្ងៃទី24នេះរកាក្នុងឆ្នាំជូននឿយហត់បន្តិចហ្នឹងអារយៈពេលនេះកាត់អីក្នុងខ្លួនហ្នឹងយ៉ាងនឿយហត់រៀងបញ្ហាបន្តិចហ្នឹងគឺប៉ះពាល់មកផ្លូវចិត្តរបស់យើងថ្ងៃទី24 25របៀបយើងនេះបារម្ភមនុស្សដែលយើងឆ្លងវិញយើងហួងហាញពីគាត់តារបៀបអញ្ចឹងណាថ្ងៃទី26ការងារការរស់ស៊ីយើងលូនតាឧបសគ្គមួយចំនួនដែលយើងជួបប្រទះណាឥឡូវអាចដោះស្រាយបានណាឧបសគ្គដែលយើងគិតថាអាបញ្ហាហ្នឹងបញ្ហាយើងដោះស្រាយអត់ចេញទេប៉ុន្តែឥឡូវយើងដោះស្រាយបានវាល្អគំរាមដែរសម្រាប់យើងដែរបងប្អូនណាចាតែយើងអាចដោះស្រាយវាបាននៅថ្ងៃទី27តាំងពីការងារការរស់ស៊ីការតំណែងមិត្តភាពសុខភាពរបស់យើងរលូនវាសេចក្ដីយើងឡើងយើងដោះស្រាយនួយកាក់មួយចំនួនវាយើងអាចដោះស្រាយបានដែរយើងចេញតាមមានលៀបថ្ងៃទី28ជូតជូតថ្ងៃទី28នេះមនោចេតនាអត់ដល់ថាម្នាក់ហ្នឹងមកថ្ងៃទី24 25ហ្នឹងមានការប្រើពីសម្ដីធ្វើយើងអន់ចិត្តធ្វើយើងបាក់ចិត្តកាត់ទុកតែថ្ងៃទី28នេះប្រែប្រួលមកបែបថាចេះលួងលោមឬចេះនិយាយទន់ភ្លន់បើទន់អរិយាបថនេះ
ថ្ងៃទី29ថ្ងៃទី29រីស័យផងយើងអលូនតាំងពីការងារការរស់ស៊ីការតម្លាដងមិត្តភាពសុខភាពរបស់យើងបញ្ហាទូទៅក៏អាចដោះស្រាយបានដែរថ្ងៃទី30ជូនស្រោចទឹកទីងគំធ្វើតនាផ្លូវឆ្ងាយយ៉ាប់យ៉ាងសុខភាពប្រយ័ត្នយ៉ាងការធ្វើតនាពិសេសចុងខែ11នឹងតែម្ដងបាទផៃបានបញ្ជាក់ថាគ្រប់យ៉ាងទាំងអស់វាចាប់បានវិវត្តមករឿងល្អតែយឺតមែនតើអញ្ចឹងបើយើងរងចាំទៅវិវត្តមករឿងល្អទេបែររងចាំនេះធ្វើវាឲ្យល្អហ្មងទៅដើម្បីទទួលបានលទ្ធផលអានេះតែតែបងអង្គតន្ត្រីសាស្ត្រនៃការគ្រូឆ្នាំចាឆ្លើយបើផ្លងម៉ៃគ្រូផងថ្ងៃទី21ពីអបាយមនោចេតនាការងារការរស់ស៊ីឬយើងនិយាយភាសាបែកគ្នាទៅចាប់គ្នាទៅអីហ្នឹងគឺនៅក្នុងហ្នឹងហើយមានឱកាសណាស់ឲ្យលោកដូរស៊ីវិញស្ងាត់ថ្ងៃទី22ថ្ងៃទី22មានស៊ីមានចាស់ជួយសុខសบายពីរថ្ងៃខកគ្នាឬមេដំណី22តើមានស៊ីមានចាស់ជួយសុខសบายធ្វើរឿងអីមួយក៏ជោគជ័យដែរម៉ែចរនឹងឆ្លើយបានជួបគ្នាវិញទេចរមួយឆ្លើយកន្លែងមើលក្នុងខែ12មួយខែ1ហើយបើយើងជាអ្នករោស៊ីវិញខែភៀវដែលធ្លាប់មករោយើងភៀវដែលធ្លាប់បាត់ទៅប៉ុន្តែការពុតគាត់មិនបាត់តរអ្នកផ្សេងគាត់អាចនឹងបាត់ទៅមករយៈពេលសាតែសេដ្ឋកិច្ចគាត់មិនសូវល្អគាត់មិនសូវបានលុបលីមុនទេណាប៉ុន្តែវាសុខគាត់បោកបង់កន្លែងយើងអត់ទេនេះអាចនិយាយថាជាចិត្តដីល្អតាក់តងជាមួយនឹងការមោចាក់ត្រឡប់មកវិញឬអ្នកដែលលោកតែលោកដីលោកគុណអផាតមែនថ្ងៃទី22នេះមានឱកាសលោកបានឬមានគេចិត្តដូចចឹងថ្ងៃទី23តាក់តងមកថ្ងៃទី23សម័យចិត្តដូចច្បាស់នេះរកការឆ្នាំឆ្លូវកុំជឿនឹងណាប្រែប្រាស់អ្នកមានចំនួនឬប្រើពីសម្ដីមានការប្រំចិត្តថ្ងៃទី24ថ្ងៃទី24ទាំងការងារឬការរកស៊ីឬក៏មុខរបរផ្សេងៗត្រូវស៊ូអស់ពីសមត្ថភាពថ្ងៃទី25ឆ្លើយចំណោចូលច្រើនចំណាយទៅច្រើនណាស់មានន័យថាបើយើងលក់បានច្រើនអញ្ចឹងចង្អើចំណាយនេះក៏វាអត់ដឹងថាមកពីច្រកណាច្រកណាវាមកច្រើនគ្រប់មុខហ៎ក៏វាមកអញ្ចឹងថ្ងៃទី24អើ26ជួបជាមួយណាស់ភាពស្ងៀមស្ងាត់ណាស់មករយៈពេលនេះឆ្លើយមិនគួរបាច់និយាយក៏បានដែរថ្ងៃទី26នេះក៏ប៉ុន្តែពេលយើងនិយាយទៅវាដូចជារឿងធម្មតាវាមានអីរំភើបឬមានអីចម្លែកចេះថ្ងៃទី27ឆ្លើយថ
នៅថ្ងៃទី27អ្នកលេងលៀបដាតាអ្នកដែលគាត់លុតែលុតែលុគាត់ដល់ប៉តមែនចូលមកបានបន្តបន្តមកទៀតយើងក៏អីដែរនៅថ្ងៃទី28នៅថ្ងៃទី28ពិបាកចិត្តខ្លាំងណាឆ្លើយមានអារម្មណ៍ថាដូចស្ដុកចិត្តដូចមានបញ្ហាការកើតឬការកេងអសូវលក់ឆ្លើយប្រយ័ត្នប្រយែងណាកន្លែងនេះណាអារម្មណ៍របស់យើងមានអារម្មណ៍ថាឯកោខ្លាំងនៅថ្ងៃទី29ល្អលុយកាក់ការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងក៏អីដែរថ្ងៃទី30ឆ្លើយយ៉ាមានគេនាំលៀបឲ្យតាលុយយើងលេងលៀបតែទឹកបានផលខាងផ្នែកស្វីក៏បានផលដែរអ្នកលោកដឺរ៉ូស៊ីអីល្អប្រសើរបាត់ខែបាត់បញ្ជាក់ថាស្ងៀមស្ងាត់ជារឿងដែលល្អបំផុតឆ្លើយជូនពរឲ្យអ្នកដែលកាត់ឆ្នាំជួបឆ្លើយវិញទាំងអស់គ្នាចា៎